បាទជំរាបសួរប្រិយមិត្តយើងនេះគឺរូបវីដេអូដែលជាប្រដ្ឋយើងអ្នកក៏របររត់ម៉ូតូកង់3ផាសអាប់ហ្នឹងតម្រៀបជួរគ្នារងចាំចាក់ប្រេងបាទចាំចាក់ប្រេងបាទមានសួរបងហើយតម្រៀបចាំចាក់ប្រេងហី បាទបាទ អូយឥឡូវម៉េចបងខ្ញុំនៅសារព័ត៌មានកម្ពុជាថ្ងៃនេះបងហើយមិនទៅបងមកអញ្ចឹង គេដាច់ស្តុបទាំងអស់អត់ដឹងមិនបងខ្ញុំមានតាមដំណើរ តាមដំណើរណាហើយប្រហែលថ្ងៃដែលដាច់អញ្ចឹងបង នេះចូលចិត្តមកទឹកហើយមកទឹកចាំដើមអស់ដើមដើមឥឡូវវាអស់កន្លែងចាប់វិញ ហើយឥឡូវមកមួយលីត្រប្រហែលបង លីត្រខ្ញុំមកដឹងដែរព្រោះខ្ញុំមកដែរចាក់លីត្រ អូបាទ ចាក់ពេញពេញចឹង បាទបាទបាទចាក់ពេញយកហ្មងណាបាទបាទ យើងបាយមកណាបាយមកណាការទុកกับនឹងការទុកបានស្អី បើនិយាយម៉ាត់មើលឥឡូវតម្លៃហ្គាបងដឹងទេថាប្រហែលមួយលីត្រប៉ុន្មានទេឥឡូវនេះ បើខ្ញុំចាក់នៅភ្នំពេញ1លីត្រដូចជាកន្លែងខ្លះ32 37វាអត់ទៀន អូ បើនៅដល់នេះខ្ញុំអត់តាន់នេះខ្ញុំទៅជិះមកពីភ្នំពេញ អញ្ចឹងហ៎មកប្រកបរបរដល់នេះវិញមែនទេហើយមកដល់អស់ហ្គាអញ្ចឹងហើយមិនទៅបង ធម្មតា ហើយឥឡូវបន្តិចទៀតបើអត់មានអីចាក់មិនទុកនៅផ្ទះហីចុះ មានទុកផ្ទះសិនបងបងធ្វើក៏មិនដឹងធ្វើមិនបងព្រោះថាតែវាអស់អត់ដឹងធ្វើមិនជាពល អឺកែសម្រួលទី1គឺប្រើសាំងមកបន្តិចសិនប្រើសិនទៅ អូ ប្រើសាំង អញ្ចឹងអាហ្នឹងយើងអាចកែទៅសាំងវិញបានណា បានបានតែវាមិនលក្ខណៈដាក់ដូចថាវែងឆ្ងាយអាហ្នឹងបានណាបាត់កដុងវាបានណា3 10 3 10គីឡូចឹងឯង3 10គីឡូ ឥឡូវរាប់រយហ្នឹងនេះតាមមើលឯង 3 10គីឡូយើងជិះទៅមកទៅមកទីដូចលើសឡាន លើយើងលើនេះស៊ីស៊ីស៊ីសាំងខ្លះ បើចាំចាក់ដែរមែន ចាំចាក់ទាំងអស់គ្នានេះបងអស់ហើយមិនចាំចាក់គេ ទៅណារួចបើក្រៅអស់ ខ្លាចដល់វិញអស់ហ្គាសទៀត អូ ដល់សល់មកច្រើនណា នោះគេហៅ5ត្រឡប់ទៀតក៏មានទៅ នេះមកសិចាំចាក់ហ្គាសបងចឹងគេទៅ អូបាទបាទ តែអ្នកចាំចាក់ហ្គាសទេកន្លែងទូទៅគឺកន្លែងចាក់ហ្គាសអស់ទាំងអស់បងបាត់ទាំងអស់ចឹងមានតែកន្លែងហ្នឹងចឹង អូនៅគូសមានកន្លែងហ្នឹងអញ្ចឹង មានហ្នឹងមួយដែលនៅមានហ្គាស នៅចេះមកតតគ្នាចឹង តគ្នាជួនកាលដល់អស់ ទៅ អស់ស្តុបទៅ អស់ចឹង អូបាទ ហើយដល់ពេលឥឡូវហ្នឹងចេះលឺមិនដឹងថាកន្លែងហ្នឹងមួយនៅចឹងមកតតគ្នាចឹង អូតគ្នាតាមស្រួលអស់ទៀតនេះព្រោះនៅមុខលុបផុតបន្ទុយគ្នាអញ្ចឹងអរគុណណាស់បង បាត់បងបាទ អឺដល់អស់ហ្នឹងចប់បាត់ហើយ ស្រួលអស់ទៀតមែនទេ បាទខានប្រកបមើលមើលដូចច្រើននឹងអី នៅច្រើនណា តាំងពីនេះទៅនេះ នៅកង់3ច្រើនណា បាទនេះអឺបងប្អូនជាប្រដ្ឋយើងកំពុងបងបងរត់ថាស្អាតហ្នឹងគាត់កំពុងតម្រៀបជួរគ្នាចាំចាក់សាក់ចាក់ហ្គាំងឥឡូវហ្គាំងតាមស្ថានីយ៍មកចំនួនធំអស់ហើយនៅក្រុងពិសេសនោះយើងនេះបាទច្រើនមែនទែនបាទទូកង់3ច្រើនណាស់ច្រើនមែនទែនបាទទៅទៅបដើបដើអ្នកមកមុនចាក់មុនអ្នកមកក្រោយចាក់ក្រោយតម្រៀបជួរគ្នាតែម្ដងបាទច្រើនមែនទែនបងអើយមិនទៅពិបាកមិនទៅនេះអស់ហ្គាសហើយនេះខ្ញុំមកពីកម្ពុជាថ្ងៃនេះសារព័ត៌មានហើយមិនទៅអស់ហ្គាសហើយអញ្ចឹង បាទហើយមានតែមួយកន្លែងហ្នឹងឯងចាក់ឬយ៉ាងម៉េច មួយកន្លែងហ្នឹងខ្ញុំមកពីយ៉ាងលើដែរអត់មាន អូតាមស្ថានីយ៍ផ្សេងៗអត់មានទេណា បាទ អឺអញ្ចឹងទម្រាំដល់ពេលអាចអស់ទៀតក៏ថាបានរូបហ្នឹងឯងអរគុណណាស់បងណា បាទ បាទបងបាទហ្នឹងហើយពិបាករកកន្លែងចាក់មែនទែនបាទមានតែនៅទីឡាខ្មែរអឺចំណោតរ៉ានេះទេបាទគេហៅថាចំណោតរ៉ានេះនេះច្រើនណាស់បាទព្រោះចាំចាក់មានតម្រៀបជួរគ្នាតែម្ដងបាទបងមានសួរបងខ្ញុំមកពីសារព័ត៌មានកម្ពុជាថ្ងៃនេះ បាទបាទបាទ ហើយមិនទៅបងអើយអស់ហ្គាសហើយអីអញ្ចឹងហើយ អូ ហើយជិះមកជុំហ្នឹងមានតែកន្លែងហ្នឹងអញ្ចឹង ណាអស់លីងមកមកជុំអត់មានទេដល់ឃ្លាំងលើក៏អត់មានដែរទៅក្រោយក៏អក៏អស់មានមានកន្លែងមានកន្លែងគេរះរះដែរប៉ុន្តែវាអស់ អូ កន្លែងបាទ អស់គ្រប់កន្លែង បាទ អញ្ចឹងមានកន្លែងហ្នឹងមួយ ខេត្ត នេះខ្ញុំចាក់ អូ ចាក់សាំង2លីត្រមកជីមកចាក់ អូអានេះចាក់សាំងបានដែរចឹងបងណា បាទដាក់បាន2លីត្រ 2លីត្រអូហើយមកចាក់នេះបន្តហើយមើលមើលសតកតុយ ប៉ុន្តែ ចាប់កតុយភ្នែក ជួនកាលពេលណែរត់អឺហើយពេលក្រាស់ហ្នឹងយើងមិនដែលទៅចាក់ហ្នឹងជួនកាលដាក់រត់អត់រួច អូ វាធ្លាប់តែក្រាស់ដល់ហើយ អូយើងធ្លាប់តែហ្គាសហើយ បាទរត់ទៅពីពពុះពីពពុះរត់ អញ្ចឹងបើសិនជាថ្ងៃក្រោយទៀតអត់មានហ្គាសអស់កន្លែងហ្នឹងទៅមិនទៅយើងមិន ហូបអាអស់ហូបហើយអស់ហើយនឹងទៅម៉េច បាទបងបាទ យើង បាទ ឲ្យភ្ញៀវអ្នកជីអញ្ចឹងហ្នឹងអឺនេះ បាទបងបាទអញ្ចឹងអរគុណណាបង បាទ បាទបាទបងបាទអរគុណនេះបងប្រុសគាត់មានប្រសាសន៍តាក់ទិននឹងផលវិបាកគ្មានហ្គាសគ្មានមានស្ថានីយ៍ចាក់ហ្គាសបាត់ចង់អស់ហើយអញ្ចឹងបើតាមបងស្វែងរកហើយបាត់ចង់អស់ហើយនៅកំពង់សោមយើងមានកន្លែងហ្នឹងទេបងយ៉ាងម៉េចបង បាទមានកន្លែងហ្នឹងព្រោះអីខ្ញុំយប់មិញមកពីតោមានមកនេះដែរអស់មកសានិកម្មអស់ដល់ឡងលឹមឡើងខ្ញុំដេកយប់លឹមឡើងមកនេះថាមាននេះប៉ុននេះរំយូរតាមគេហ្នឹងទៅ អានេះគេហៅស្ថានីយ៍ ស្ថានីយ៍ណា តេឡានៅរ៉ាចំណោទរ៉ាមកណា បាទបាទ ហើយចុះបើសិនជាអត់អស់ស្ថានីយ៍ទៀតអញ្ចឹងយើងមិនចតឬក៏យ៉ាងម៉េចទៅរបរយើង មានមុខរបរយើងចតសិនមកអស់ហើយមានអីចាក់មានតែឈប់សិនចាក់សាំងអត់រួចរួចទេរកអត់ចំណេញ បាទបងបាទអូអូច្រើនមែនទេបាទឲ្យផុតបន្ទុយភ្នែកគឺនោះដល់នោះ អូនៅក្នុង នៅច្រើននៅច្រើនបាទហើយដល់កាលណាដល់ពេលនេះ3 4 5ជួរសម្រាមដល់ពេលអាចសង្ស័យថាអស់ពេលណាចប់ពេលហ្នឹងទៀតណាស្រួលហ៎ហ្មងអញ្ចឹង ព្រៃកាប់ព្រៃតោព្រៃតំណាង បាទអរគុណបង យកទៅរត់ទៅយំហ្នឹងអស់ទៀតហើយ អូមួយថ្ងៃបាទមួយថ្ងៃ អត់តន់ទៅកម្មទៅកាន់ជីកណានៃ10គុណដល់សាអី បាទបងបាទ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 អស់ហើយនេះត្រឹកត្រឹកហ្នឹងនេះអញ្ចឹងអរគុណណាបង បាទបាទ សោកស្ដាយបងនៅនេះច្រើនកក់កុញតែម្ដងបាទហើយបងហ្នឹងចង់រឹងសម្រានហ្មងបងចាក់ហើយនៅបងឯងចាក់ចាក់ក្រែនៅចាក់ហើយបាទអូគាត់ថាចង់ក្រែចាក់ហើយពេលខ្លះគ្រាន់តែចាក់ទុកធម្មជីទេប៉ុន្តែមិនដឹងអត់ហ៊ានដឹកភ្ញៀវទៅណាតំណៃកើតទេខ្លាចអត់មានអឺហ្គាសចាក់ទៀតអញ្ចឹងបាទធម្មចាក់យកទៅដាក់នៅផ្ទះទៅនេះច្រើនបាទច្រើនមែនទែនបាទឃើញទេច្រើនណាស់កកកកកុញនេះក្រាស់តេឡាបាទតេឡានៅចំណោទរ៉ានៅមានចំណោទរ៉ានេះមួយតេឡាខ្មែរចំណោទរ៉ាតេឡានេះគឺពណ៌លឿងបាទនេះបើយើងបងអើយពិបាករកកន្លែងចាក់ដែរមានកន្លែងហ្នឹងទេឬម៉េច បាទបង អូអរគុណណាស់បងបាទអូហើយមួយថ្ងៃមួយថ្ងៃចាក់ប្រមាណទៅបងច្រើនយ៉ាងហ្នឹងប្រមាណបានផាស្អាតបងមួយថ្ងៃ 2000 3000មកវិញ មកវេនមកក្រោមមិនមិនក្រោមប្រមាណពាន់ 3000ណាបងហើយដល់8ម៉ោងបងទៅពីវេន ទៅពីរវេន8ម៉ោង2000ផាស្អាតហ៎ 1000ជាង ជាង2000ផាស្អាត បងដល់ជប់ទៀតអ្នកវេនជប់ទៀត អូច្រើនមែនទែនបាទអានេះនៅស្ថានីយ៍ព្រែកឥន្ធនៈតេឡាខ្មែរពណ៌លឿងមិនពណ៌លឿងទេនៅចំណោទរ៉ាបាទបងបងគាត់បច្ចៈម៉ូតូកង់3ផាស្អាតគាត់ច្រើនមែនទែនហើយសង្ស័យមានតែស្ថានីយ៍ហ្នឹងយើងមួយទេអី បាទដល់មួយដែរបងបុកមកចាចាំហ្នឹងអស់ដែរ មាននៅទៅត្រាងមានមានតែថ្លៃ6000ហ៎ចឹងខ្លះខ្លះគាត់មកបាត្រាងមកបាត្រាងខ្ញុំមិនហ៊ានចាក់6000តែលាយហ្នឹងហើយគ្រប់វាបន្តិចហ្នឹង3200ហ្នឹងហើយ អូននៅបាត់ត្រាំ6000មួយលីត្រ បាទខាងហ្នឹងគេនិយាយគេប្រាប់ខ្ញុំដែរណាអូនក្រោយមកអូនជួយទូក្រោយមក ចេះយើងនេះមកលីត្របាន 32បង3200 ដល់តាមគាត់ឡើងទេ អូ តើតើនៅតាមធម្មតាក៏4000ដែរហ្នឹងលេឡានេះទៀត បាទហ្នឹងហើយដូចប្រិមិត្តបានឃើញហើយនេះគឺកន្លែងស្ថានីយ៍ចាក់សាំងតេឡានេះផ្លាកពណ៌លឿងមិនមែនពណ៌បៃតងទេណាអញ្ចឹងតេឡាខ្មែរបាទនៅចំណោទរ៉ាមានមានផ្ទះចាក់ដែរបាទមួយលីត្រ 3200ដែលឡែកនៅកន្លែងផ្សេងដូចនៅបាត់ត្រាំងថាមានមួយកន្លែងដែរប៉ុន្តែ1លីត្រ6000នៅតាមការអះអាងរបស់អ្នកផាសស្អាតទេបាទច្រើនណាស់នេះច្រើនណាស់ចឹងស្ថានីយ៍ផ្សេងផ្សេងៗអស់ហើយអស់ហើយមិនទៅបងអើយបានម៉ោងហើយ 3ម៉ោងហើយ អូ 6ម៉ោង តាមម៉ោង6មកដល់ម៉ោង7:09អី ហ្នឹងមកដល់ហើយអូវេលាមក ហើយបើសិនជាអស់ស្ថានីយ៍នឹងអស់ចាក់ទៅបងឯងប្រកបរបរមិនចប់ទេចឹង ជាប់ជាប់មកអត់មានក៏ស្អាតយកឡើយយ៉ាប់ទីថ្ងៃមិញបើក3ក្រាស់នោះអស់3ក្រាស់ខ្លះក៏បើកទេបាត់បាត់ទេឃើញឡើងថ្លៃហើយបើកចាក់ទៀត បាទ តតពីដល់ បាទបាទជ័យបងជ័យមកមកបាទអូច្រើនណាស់បាទទេឡាខ្មែរបាទ តម្លៃnóថោកជាងគេហើយល្អយើងអត់អត់គាត់អត់ទុំឡើងអស់អស់ហ្មងក្រាស់ក្រៅហ្នឹងគេអត់អត់ទេច្រើនពេកគឺគេបាត់អស់ហើយតែថាអស់យើងអស់ តាមពិតទុកឡើងថ្លៃ ទុំឡើងហ្នឹងអូ3អូ3អូ2ក៏អត់មានអស់ហ្មងឡងឡងអត់ឡងបាត់មួយថ្ងៃអត់អត់បើអត់មានចូលដល់ហ្នឹងឡងទៅចាំមើលព្រោះចាំមើលផ្ទះហ្នឹងកើតដល់ចាក់ផ្ទះ បើអញ្ចឹងយើងចាក់ហើយនេះក៏តំណងជាពិបាករត់ទៀតថាចាក់ទៅផ្ទះទៅរត់មិនរងឡើយចាក់សាំងចាក់ទៅផ្ទះមិនឃើញ ទៅបើតាមផ្លូវយើងហើយយើងវាច្បោព្រោះគាត់ពុងតោយើងច្រើនពុងតោយើងច្រើនប៉ះអាប់ច្រើនមក ហើយប្រមាណហ្នឹងបងពងប្រោបយើង គឺជួ50000ហ្នឹងអូច្រើនណាកំពេញមិនដល់ពុងតោយើងពុងតោច្រើន ជុំ50000 5ចឹងបើអញ្ចឹងពេញមកដល់យើងឯង មិនដល់ បាទបង ពេញពេញពេញមិនដល់អត់ដល់ហើយឡានទៀតឡានអត់នោះច្រើនទៀត អរគុណបងបាទជំរាបលាបងសប្បាយបងបាទច្រើនបាទអូច្រើនមែនទែនច្រើនណាស់ជំរាបសួរបងអើយហើយតម្រាំរកកន្លែងចាក់រែងឃើញសាក់ក្រាស់ឃើញមិនទៅ អត់មានទេបងនៅសល់តែកន្លែងហ្នឹង ចឹងកន្លែងផ្សេងផ្សេងអត់មានទេពងសំអស់អាលីង បាទបិទគ្រប់ស្ថានីយ៍អស់ហើយ បាត់គ្រប់ស្ថានីយ៍នៅតែតេឡាខ្មែររ៉ានឹងមួយបាទណា បាទបាទ បើចឹងចាក់ពេញហើយក៏ពិបាករត់ដែរបងពិបាករត់កន្លែងចឹង ឥឡូវអឺចាក់ហើយអត់រត់ទេបងចាក់គាត់តែទុកយើងទៅផ្សារទៅរត់ដែរមើលយើងរត់ទេក៏ពិបាករកកន្លែងចាក់មើលតាំងពីម៉ោង6មកដល់លើដល់បានចាក់ផងហើយយើងទៅចំណាយពេល អូ រត់បានប្រហែលចាក់ចំណាយពេលចាក់ពី1ម៉ោងដល់បានផងតែយើងយកទៅរត់ក៏វាអត់បានប្រហែលហ្នឹងវាយើងរត់តាមអេបថោកខ្លួនឯង ហ្នឹងហើយអរគុណបងអើយពិបាកចឹងពិបាករកស៊ីបដ ாய் នេះបើថាយើងបងធនាគារអីយើងយកអាហ្នឹងទុកប្រចាំថ្ងៃដល់អត់បានរត់បាច់ទៅបង ចាឥឡូវធ្វើម៉េចឥឡូវមើលយើងរត់ក៏រត់អត់រួចរត់អត់កើតហើយធនាគារយើងចេះតែពេចវាយសោយើងអត់មើលគេលើកលែងឲ្យយើងដល់សន្នចឹងយើងលើកលែងសិនទៅសុំគេលើកលែងអីខ្លះសិនទៅមើលធ្វើម៉េចមើលយើងជីវភាពរបស់យើងមានតែប៉ុណ្្នឹងដល់អានឹងអត់ហើយយើងទៅរកអីបាន បងអ្នកនៅពងសំឬមកពីខេត្តផ្សេងដែរ ខ្ញុំនៅកំសោម អូបាទបង តែបងប្អូនយើងភាគច្រើនគាត់មកតាមខេត្ត បាទ បាទអញ្ចឹងឥឡូវនេះថាគេគាត់អ្នកខ្លះគាត់ទៅស្រុកទៅផ្ទះគាត់វិញនេះព្រោះសេដ្ឋកិច្ចអត់ដើរដោយសារហ្គាស បាទ អរគុណណាស់បងណា បាទ សប្បាយបងផលបាក់ច្រើនណាស់បងអើយបើហ្គាសបើហ្គាសតាច់តាយ៉ាងហ្នឹងបងនឹងនឹងពិបាកមិនបាត់បងការងារហ្នឹង មកឥឡូវតាមមកព្រឹកទៅអានរត់ជើងបានជើងហ្នឹងឥឡូវចាក់តែហ្នឹងយើងនៅឈប់អារត់ទៅបាទ ចោ យើងមានតឡប់ទៅស្រុកយើងសិនទៅផ្ទះយើងសិនចាំមើលក្រាំងយើងយើងមករត់តទៀតហើយមុខរបរយើងដល់ប៉ុណ្ណឹងចិត្តចូលឆ្នាំហើយអត់លុយអត់កាត់ បងនៅណាដែរស្រុកបង នៅតនីទុកមាននោះយើងយើងចាក់មកពេលនេះអាចយើងរត់ទៅដល់ មិនដល់យើងចាក់តាមផ្លូវតែមានតាមផ្លូវយើងមិនអត់ទេនោះតាមផ្លូវយើងមិនអត់ទេនោះវាតាមតាមមានរដ្ឋាភិបាលជួយបាទេបងនេះ ទៅបងអើយផលវិបាកអស់ហ្គាសហ្នឹងមិនទៅបងរកស៊ី យ៉ាបងយ៉ាថ្លៃដឹកក៏ប្រហែលថ្លៃជាងតូចមានទៀតឡូវវាស្ងាត់គូតោឡូវឡូវបែបមានអាចារ្យនេះថាផ្ទះផ្ទះអស់ហើយនេះមកគូតោអស់លិចមកមកកក្រាស់ហ្នឹងអស់អ្នកគ្រប់គុំវាទៅចង់អស់តែចាក់អានេះឲ្យចង់ក្រោយតែផ្ទះវិញ បងនៅណាដែរបង ខ្ញុំនៅគាត់ទុំមាសដែរចិត្តបងគេច្រើនគាត់ទៅមកច្រើនគាត់ទៅវិលវិញអស់អត់មានផ្ទះចាញ់ភ្ញៀវស្ងាត់ដឹកដឹកក៏ទៅបានថ្លៃអត់ស៊ីផ្ទះឡើងថ្លៃណាមួយមានក្រាស់មួយទៅនឹងធូរថ្លៃចាំហ្នឹងតែ4000អត់មានទៀតធូរថ្លៃគេមានចាក់ បាទបងបាទអរគុណបងបាទបាទបងអស់លេងហើយច្រើនណាស់នេះ ចឹងព្រួយបារម្ភទឹកចិត្តយើងអស់ទឹកចិត្ត បាទបាទនេះច្រើនច្រើនមែនទែនម៉ូតូបង3គឺក្នុងមកវេនមកវេន8ម៉ោងមិនក្រោម2000ផាសស្អាតទេបាទមកចាក់គឺមិនក្រោមទេបាទច្រើនមែនទេនេះបើតាមបងដែលជាអ្នកលក់ក្នុងវេនគាត់មិនក្រោម2000ម្ដុំជា2000ប្រហែលផាសស្អាតទេបង បាទទេបងច្រើនចាក់តាំងពីម៉ោង4រហូតដល់ស្មើហ្នឹងបងដល់ម៉ោង1ចេញហើយមានអ្នកដូរមកទៀតបងពេលខ្លះអ្នកចាំម៉ោងចាំម៉ោង4ជាងមកគាត់បើកភ្លើងគាត់មកចាំមុនណា អញ្ចឹងការ៉ាស់យើងបើកម៉ោង ម៉ោង5បង ហើយគាត់មកចាំតាំងម៉ោង4 ចាំម៉ោង4ហើយចាំម៉ោង3ដេកហ្នឹងទៀតគាត់ថា អូតាមខ្លះមកអង្គុយចាំតែម្ដងបាទអង្គុយចាំនេះគឺស្ថានីយ៍តេឡានៅចំណោតរាក្រុងសែននោះបាទគឺកកពុជខ្លាំងណាស់ច្រើនខ្លាំងមែនទែនលេងចាក់សាំងហើយចាក់តាកែឲ្យបងបងម៉ូតូកង់3ហ្នឹងបាទគឺពេញអស់ច្រើនមែនទែនបាទបាទច្រើនណាស់តកតុយគ្នាហើយចាំវាយមកមកដូរកាដែរអូហើយបងបងផាសអាប់តកតុយគ្នាបងឯងនៅផ្ទះអស់លីងអញ្ចឹងហើយមិនទៅបងមានប្រសាសន៍តិចមើលបើសិនជាអស់ហ្គាសអញ្ចឹងហើយយើងមិនទៅ អស់ហ្គាសអញ្ចឹងយើងវារួមហើយហូរហ្គាសដើម្បីដល់ពួកអតិថិជនហ្នឹងបងបាទជាជាងពេលអតិថិជនមកហូរយើងមកអឺអតិថិជនទៅថាតែយើងជួយទៅអីវាដូចទុកអតិថិជនហ្នឹងយើងទៅជួយទុកអតិថិជន ចឹងបាក់មែនទែនអរគុណណាស់បងអូច្រើននោះតកតុយគ្នាណាប្រិបិតតនោះដល់នោះច្រើនបាទសូមអរគុណសុខសប្បាយបាទបាទហើយក៏ចូលរួមអឺផលវិបាកចែកម្លែកផលវិបាកជាមួយបងបងផងអត់មានស្ថានីយ៍ចាក់ហ្គាសទៀតទេកន្លែងនេះចង់រឹងសម្រាប់ចាំចាក់តម្រងបាទអ្នកខ្លះមកតាំងម៉ោង3នោះបាទម៉ោង3ម៉ោង4ព្រឹកក្រាស់គេបើកម៉ោង5ចឹងគាត់ឡើងមកចាំមុនបាទបាទឡើងមកចាំអរកន្ទុយបាទសូមអរគុណនោះ